孤湖啊，没有，真是好春光，马达尼。那个花叫什么名字呢？我们这里叫海藻花，海藻花。海藻花也有人称它为水性杨花。每天太阳一出来，它就会绽放。早上它才开。对，开得很艳。好美。对。这个泸沽湖的话，我们称它为喜拉密，摩梭语叫喜拉密。喜拉密就是我们的母亲湖。母亲湖，对，母亲。喜拉密。ការគឺជាសម្បត្តិស្នេហាដែលយូណានសរសេរទៅកាន់ពិភពលោកហើយថ្ងៃនេះខ្ញុំនឹងប្រើសម្បត្តិនេះបកស្រាយពីពន្លឺខែលើបឹងលូគូសាធរនៃស្រះឈូកសានឈុនហើយនឹងពិធីបុណ្យភ្លើងនឹងអានកំបាំងរបាំផ្កានិងអណ្ដាតភ្លើងក្នុងពិធីបុណ្យភ្លើង这是我们柬埔寨的手部，然后这个呢是我们柬埔寨的国旗。谢谢。中柬友谊万岁！很开心能让老师带我来这个泸沽湖，这里的环境真的很美很美。អាលូនិយាយថាបេះផ្កាត្រូវຕົកឬតាមពិតការចាក់ចេញគឺដើម្បីត្រឡប់មកវិញដោយប្រសើរជាងមុន我们这里的品种，它展示的有106个，我们有 A、B、C、D 4个等级。现在夏天嘛，温度高了，花的产量也就上来了。我们一天的产量是15万到20万只啊。我们并不是为了盈利为目的，而是联农带农助农，解决一些周边人的就业问题。它就是永生花，用了脱水、脱色、脱脂，变成了永不凋零的花。给大家准备了一些美花，等会儿大家可以自己进行一个色彩的搭配。លោកគ្រូនិយាយថាលំនឹងនៃមេឃដីមនុស្សគឺជាទស្សនៈការរៀបការរបស់ជនជាតិណានស៊ីពេលខ្ញុំដើរលើផ្លូវនៅស្រះឈូកសានឈុនមើលស្លឹកឈូកដូចជាសមុទ្របៃតងស្រាប់តែយល់ពីចម្លើយមួយការមិនមែនជាទេសភាពទេគឺជាកំណាព្យដែលយូណានសរសេរទៅកាន់ពិភពលោកហើយរាល់ឃ្លាកំណាព្យបានលាក់ទុកនៅសេចក្តីស្រឡាញ់ចំពោះការរស់នៅរបស់ជនជាតិណានស៊ី我们当地的火把节要对，在今天火把节，村民们会把所有的火把打扮得漂漂亮亮。The villagers will prepare many food here. They work together, they cook together, 招待全国各地的游客。这个是纳西煮的火锅，里面有鸡肉和腊肉，看起来很好吃。火把节快乐！火把节快乐！这是我第一次来到丽江，我来到这里，我感受到了丽江的文化，这里的人民就是很热情，然后美食也很好吃，风景也很好看。守护展览丽江，欢迎你！ដើរតាមអ្នកស្នងមរតកអរូបីដើម្បីទទួលអារម្មណ៍សិល្បៈសម្រិទ្ធហាក់ដូចជាបានលាយឡំជាមួយនឹងវប្បធម៌នៃជនជាតិណានស៊ីក្នុងរយៈពេលដ៏ខ្លីកាវីស្គរដៃបានបង្កើតជាចង្វាក់នៃខ្យល់និងឈើជំហានបោះពុម្ពចេញជាដង្ហើមនៃភ្នំនិងទន្លេជនជាតិអ៊ីនិយាយថាស្នេហាក្តៅគគុកត្រូវការបេះដូងរួមរស់គ្នាថែរក្សាដោយក្នុងពិធីជួបជុំបុណ្យភ្លើងយើងចាប់ដៃគ្នាបង្កើតជារង្វង់នៅពេលដែលខ្ញុំស្លៀកសំពត់ជនជាតិអ៊ីយុវជនប្រុសស្រីចាប់ដៃគ្នាបង្កើតជានិភ្លើងអណ្ដាតភ្លើងនៅពេលយប់ជំហានកាន់តែរាបស្មើគ្នាភ្លើងកាន់តែភ្លឺស្នាមញញឹមកាន់តែស្រស់ស្នេហាកាន់តែពិតបាយយ័នគឺតម្លៃសមរម្យខ្លាំងមែនតើមកឲ្យលោកបានឡើងច្រើនវ៉ាហៅ开心នៅខុនមីង100យួនអាចទិញផ្កាកុលាបបាន20បាច់ធ្លាប់បានឃើញផ្កាច្រើនពណ៌នៅផ្សារតូណានជួបទេពអប្សរាផ្កាដែលកំពុងរីកដុះដាលនៅឧស្សាហឧស្សាហកម្មផ្កាលីចាំងទីបំផុតខ្ញុំយល់ថាផ្កាគឺជាសម្បត្តិស្នេហាដែលយូណានសរសេរទៅកាន់ពិភពលោក
ក៏ជាពលឺផ្កាដែលមិនចេះរលត់របស់ជនជាតិអ៊ី